ស្ថានភាពអាកាសធាតុនៅកម្ពុជាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែសីហានឹងមានភ្លៀងធ្លាក់គ្រប់ដណ្ដប់ស្ទើរទូទាំងប្រទេសនេះបើតាមសេចក្តីជូនដំណឹងពីក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី20ខែសីហាឆ្នាំ2024នេះក្រសួងធនធានទឹកនិងឧតុនិយមនៅថ្ងៃទី20ខែសីហាឆ្នាំ2024នេះបានចេញសេចក្តីជូនដំណឹងស្តីពីស្ថានភាពអាកាសធាតុចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែសីហាឆ្នាំ2024ដោយបានបញ្ជាក់ថាយោងតាមស្ថានភាពពិវត្តនៃអាកាសធាតុនៅក្នុងតំបន់ច្រឡងសម្ពាធទាបមួយនិងគ្របដណ្ដប់លើសមុទ្រចិនខាងត្បូងភាគកណ្ដាលនៃអាងទន្លេមេគង្គនិងលើព្រះរាជាណាចក្រកម្ពុជាហើយទន្ទឹមនឹងនេះខ្យល់មូសុងនិរតីដែលបក់លើសមុទ្រអាន់ដាម៉ាននិងឈូងសមុទ្រថៃនឹងបង្កើនឥទ្ធិពលខ្លាំងមកលើព្រះរាជាណាចក្រកម្ពុជាក្រសួងជំនាញបានអះអាងថាយោងតាមស្ថានភាពខាងលើនឹងបណ្ដាលឲ្យព្រះរាជាណាចក្រកម្ពុជាចាប់ពីថ្ងៃទី21ដល់ថ្ងៃទី31ខែសីហាឆ្នាំ2024មានភ្លៀងធ្លាក់គ្របដណ្ដប់ទូទាំងប្រទេសនិងមានកម្រិតមធ្យមភាគច្រើននៅតំបន់មួយចំនួនរួមមានតំបន់វាលទំនាបខ្ពង់រាបមាត់សមុទ្រជួរភ្នំនិងតំបន់ភ្នំក្នុងនោះនៅតំបន់វាលទំនាបមានខេត្តបន្ទាយមានជ័យបាត់ដំបងសៀមរាបពោធិ៍សាត់កំពង់ឆ្នាំងកំពង់ធំកំពង់ចាមត្បូងឃ្មុំព្រៃវែងស្វាយរៀងកណ្ដាលតាកែវនិងរាជធានីភ្នំពេញតំបន់ខ្ពង់រាបមានខេត្តកំពង់ស្ពឺប៉ៃលិនឧត្តរមានជ័យព្រះវិហារស្ទឹងត្រែងក្រចេះរតនគិរីមណ្ឌលគិរីនិងតំបន់ជួរភ្នំក្រវាញតំបន់មាត់សមុទ្រមានខេត្តកោះកុងព្រះសីហនុកំពតកែបនិងជួរភ្នំបូកគោរលកសមុទ្រមានកម្ពស់អបបរមា 0.50 ម៉ែត្រនិងមធ្យមអតិបរមា 2.50 ម៉ែត្រជាមួយគ្នានេះក្រសួងធនធានទឹកនិងអូតូនិយមបានអំពាវនាវដល់ប្រជាពលរដ្ឋយកចិត្តទុកដាក់ប្រុងប្រយ័ត្នខ្ពស់ជាពិសេសតាមបណ្ដាខេត្តដែលក្រសួងបានជម្រាបជូនដូចខាងលើអំពីស្ថានភាពអាកាសធាតុដូចជាផ្គររន្ទះខ្យល់កន្ត្រាក់ភ្លៀងខ្លាំងដើម្បីជៀសវាងពីគ្រោះថ្នាក់ផ្សេងៗដែលអាចកើតមានឡើងជាយថាហេតុប្រូវីដាទឹកស្ព្រីងបូកគោរសជាតិផ្អែមស្រទន់ស្រស់ស្រាយបែបធម្មជាតិ